សម្រាប់ខ្ញុំចង់ចូលចាប់ជីបដាហ្មងណាទី1ខ្ញុំចង់ជិះយន្តហោះទី2ខ្ញុំបានចង់បានខ្សែក្រវ៉ាត់ទី3ខ្ញុំចង់បានមានអីមាសចង់អីចឹងណាដល់ពេលឥឡូវយើងបានអស់វាយើងមានផលិតផលមានផលផ្ទះផលមួយទៀតនេះផលកូន ហើប្រហែលផ្ទះទូអស់ប្រហែល10000 តែខ្ញុំធ្វើវើអស់ជាង100,000បង ពលិកម្មគុណខ្មែរឧបត្ថម្ភផ្ដាច់មកដោយ ផលិតផលបំពន់សុខភាព V Hope ជួយដោះស្រាយបញ្ហាសន្លាក់សរសៃនិងអាស៊ីតយ៉ាងមានប្រសិទ្ធភាព V Herb ជួយដោះស្រាយបញ្ហាលើសសម្ពាធឈាមលើសជាតិស្ករការពារជំងឺទឹកនោមផ្អែមនិងបញ្ហាតម្រង់នោម សហការផលិតដោយ Apex Media អ្នកឯកទេសថតរូបនិងថតវីដេអូ Apex Media ច្នៃប្រឌិតគ្មានដែនកំណត់ បាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនអ្នកគ្រប់គ្រងនៅក្នុងវិស័យគុណខ្មែរវិទូគ្រប់រាប់អានជួបជាមួយនឹងវាគ្មិនយើងម្នាក់ទៀតហើយគឺបងប្អូនតែងតែហៅគាត់ថាអត្តរាជអំបោះឆៅ អ្នកខ្លះហៅអារិញអ្នកខ្លះហៅអ្នកលេងរបស់ឆៅ អ្នកលេងអំបោះឆៅធនរុទ្ធីអញ្ចឹងបងប្អូនចង់ដឹងថាតើធនរុទ្ធីពេលដែលផ្លាស់ប្ដូរមកហាត់នៅក្លឹបរបស់គ្រូធនរុទ្ធាហាត់កន្លែងថ្មីនេះតើសុខទុក្ខយ៉ាងណាខ្លះអីអីបាទសូមអញ្ជើញបាទ បាទអរគុណបងដែលបានសួរសម្រាប់ខ្ញុំសម្រាប់តាការមកវឹកហាត់កន្លែងថ្មីគ្រាន់តែវាបានខ្យល់អាកាសបរិសុទ្ធក៏អត់មានខុសប្លែកអីពីកន្លែងចាស់ដែរគ្រាន់តែវាគ្រាន់តែកន្លែងចាស់វាហប់ថាមិនថាបានកន្លែងថ្មីនិយាយកន្លែងចាស់ទេណាយើងនឹងពេញវាបាក់អរត់ទី1ម៉ូតូឡានច្រើន បាទ ទី2យើងអាចទៅប្រឈមមុខគ្រោះថ្នាក់គ្រប់ពេលវេលា បាទ យើងរត់ទៅយើងអាចថាមានឡានមានម៉ូតូមានអីចឹងបងបាក់អឺមកមកប្រាំងប្រាំងអញ្ចឹង បាទ ដល់បើនៅនេះយើងអាចរត់បានពេលភ្លៀងយើងអាចរត់ក្រៅក៏បានរត់ក្នុងនេះក៏បានដែរ មានទំហំបាទ បាទបាទ ជុំវិញនេះសុទ្ធតែ បាទគាត់ថាវាហ្វ្រែបាទបាទបាទ OK បងប្អូនប្រិយមិត្តទស្សនិកជនតែងតែឃើញធនធាននៅលើសង្វៀនហើយជាពិសេសការប្រកួតអំបោះឆៅជាអ្នកដែលប្រកួតញឹកញាប់នៅក្នុងការប្រកួតអំបោះឆៅ បាទ បាទហើយពេលខ្លះបងប្អូនមួយចំនួនអត់អត់ដឹងថាការប្រកួតរបស់ឆៅហ្នឹងគឺបានតម្លៃខ្លួនផ្សេងហើយអាប្រកួតកង់ធម្មតាហ្នឹងតម្លៃខ្លួនផ្សេងឬមិនចាំមើលចង់សួរដល់ធនធានបន្តិចដែរបាទ បាទអឺសម្រាប់ខ្ញុំផ្ទាល់គឺវាយនិយាយរួមមិនថាអំបោះឆៅមិនថាកង់តូចមិនថាកង់ធំមិនថាកម្មវិធីអីតែខ្លួនដូចគ្នា ដូចគ្នា បាទ អូអញ្ចឹង ខ្សែអឺខ្ញុំអត់ហ៊ានទាឡៃខ្លួនគេ ហើយបានអត់ហ៊ានទាតម្លៃខ្លួន វាយើងមើលមកភាពយើងដែរ អូ បាទហើយយើងមើលដែរថាអឺទីមួយចង់ជួយផង បាទ ទីមួយចង់ថាអត់តែយើងមានមកយើងចេះតែវាយទៅមកអត់អីទេតែគេឲ្យប៉ុន្មាន ទីបើគេឲ្យវាធ្វើម៉េចឲ្យកម្មវិធីបើគេផ្ទុះឬអញ្ចឹងណា បាទយើងគេហៅជាបងជាប្អូនជាកម្មវិធីអីចឹងបងមិន បាទ មិនទៅរើសអើងថាអ្នកនេះអ្នកនោះទេ បាទ ថាអូទៅវាយអ្នកនេះអ្នកនោះទៅវាយអ្នកនេះបានឡើយប៉ុណ្ណេះ បាទ ដល់វាយនោះហ្វុំគេឡើងខ្ញុំអត់អត់ទេបងអត់ទេ គឺមានន័យថាកប៉ុសគឺតម្លៃខ្លួនដូចគ្នាឬក៏មិន ដូចដូចគ្នាបាទ យ៉ាងដូចគ្នាហ្មងណា បាទបាទបាទ អូបាទយើងកាន់តែច្បាស់ហើយបងប្អូនខ្ញុំថាស្មានតែអូការប្រកួតហ្នឹងតម្លៃខ្លួនព្រោះអីជាការប្រកួតរបស់ឆៅនេះបើនិយាយទៅវា មានគ្រោះថ្នាក់ ឈឺសាច់ បាទ ឈឺសាច់ហើយគ្រោះថ្នាក់ វាឈឺយូរបង បាទ បាទបើយើងឈ្នះក៏ឈ្នះលឿនតែបើអាថ្ងៃមុននេះខ្ញុំឈឺភ្នែកឈឺខ្លួនខ្លាំង បាទ បាទឈឺបរទេសវាយទៅភ្នែកហើយឈឺស្ដាំហ្នឹងវាយើងវាយគេរាប់ហើយតែមកទឹកពីរគេគេរែកចូលភ្នែកយើងអំបោះឆៅចូលទៅងឹតឈឹងបណ្ដោយ ងឹតឈឹងបណ្ដោយ បាទ វ៉ាវ ដល់ពេលស្អែកឡើងមកចំហៀងនេះដូចយកខ្មុំទេបងបោងស្ទល់បាទ មួយទៀតបងប្អូនឥឡូវមកឱកាសជួបគ្នានិយាយទល់មុខគ្នានេះសួរអស់ បាទ អឺអ្នកដតីកីឡាករម្នាក់ដតីគឺកីឡាករផ្សេងៗទៀតគាត់ប៉ុន្តែមានប្រកួតវាមានចាញ់មានឈ្នះវាជារឿងធម្មតា បាទ ប៉ុន្តែធនធានឲ្យតែប្រកួតចាញ់ដឹងតែត្រូវមហាជន រិះគន់ ហើយមែនតើនៅកន្លែងនេះយើងចង់សួរពីសម័យខ្លួនបន្តិចដែរហើយមានការអន់ថ្នាំងថ្នាក់អន់ចិត្តទេរឿងហ្នឹង ពេលនិយាយយើងយើងនិយាយពីមុនមកហ្មងណា បាទ ពេលមុនមកដំបូងបំផុតហ្មងគឺឃើញគេរិះគន់រិះគន់អញ្ចឹងអន់ចិត្តដែរបង បាទ គេរិះគន់យើងមិនថារិះគន់របៀបស្ថាបនារិះគន់ជេរបដ ாய் ជន់ហ្មង រិះគន់យើងឯងឈប់វាយទៅឯងទៅធ្វើស្រែវិញទៅឯងធ្វើអីចឹងអញ្ចឹងណាបង បាទ ចាហេតុហេតុអ្វីយើងខំវាយយកហ្វាច់ស្រស់ ឈាមស្រស់ទៅវាយឲ្យគេមើលហើយឲ្យគេហូហើយឲ្យគេប្រវាយជាមួយយើងហើយបែរចាញ់គេមិនគេដាក់ទុកលើយើងអញ្ចឹង បាទ គេក៏ហាត់យើងក៏ហាត់មូលហេតុអ្វីពេលខ្លះខ្ញុំផងបាក់ចិត្តខ្ញុំឈប់ឈប់មួយហ្វាពេលហ្នឹងខ្ញុំឈប់មួយហ្វា អញ្ចឹងធ្លាប់ លើកទីមួយខ្ញុំឈប់មួយហ្វាឈប់ដែរឈប់2ឆ្នាំដែរបាទដល់ពេលក៏ទៀតខ្ញុំខ្ញុំនៅថាមិនតន់អត់អស់ចិត្តទេ2019ខ្ញុំបងវិញដល់ជាមុនកូវីដចូលណាចូលលោកមួយឆាវទៀតណា បាទបាទ ចូលមកវាយវាយដល់រងថ្ងៃហ្នឹងមកណាគេថាគេរិះរិះគុណដល់ពេលយូរយូរទៅណាគេរិះគុណយើងយកអាពាក្យរិះគុណគេមកធ្វើជាគេហៅថាធ្វើជាដើមទុនណា បាទ មករហថ្ងៃទៅមកដល់ពេលយូរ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 មកដល់លើក្រោយលើក្រោយទៀតខ្ញុំប្រពន្ធមួយបងហ្វាយយកអីទៅក៏វាអ្នកខ្លះក៏និយាយចេះនិយាយចុះនិយាយចេះនិយាយចុះអីណា បាទ ហើយអាពាក្យគេអាវីដេអូចាស់ចាស់មានថាមានគេត្រឡប់មានអាគាត់ត្រឡប់មានខ្ញុំងាយងាយអាវីហ្នឹងណា បាទងាយទេ ងាយងាយងាយអាវីហ្នឹងក៏ គេយកអាពាក្យហ្នឹងមកត្រូលវិញ មកត្រូលបាទហើយក៏បងបងអេមីនខ្លះគាត់ឈឺឱកាសគាត់យកអាពាក្យហ្នឹងហើយយកមកយកអាដាក់អារូបភាពដែលយើងចាញ់ណា បាទ គាត់អ្នកអត់ដឹងជន់យើងយកជន់យើងយកអាហ្នឹងគេហៅអេដមីនខ្មោច បាទ អេមីនថាអេមីនថាមិនមានថាប្រភពយ៉ាឡោ បាទ ជន់ដាក់វីដេអូមកជន់យកជន់យកបណ្ដោយឲ្យយើងថាអឺតាតាខ្ញុំគាត់ថាអើបើថាបើមនុស្សមិនដឹងទេគ្មានទោះបីទេ បាទ អញ្ចឹងក៏ទៅតាមតាណាណាបាទបាទ មែនទេចេះទូនាទីរឿងដែលហើយក៏បងប្អូនអ្នកគ្រប់គ្រងគុណខ្មែរគួរតែនៅថាអាណិតគ្នាជាកីឡាករដែរកីឡាករធម្មតាការប្រកួតវាមានចាញ់ឈ្នះហើយក៏មានកីឡាករខ្លះគាត់ប្រកួតទៅមានគេលើកទឹកចិត្តមានអីយ៉ាងដែរប៉ុន្តែលើកលែងតែធនធានមួយមិនដឹងសកម្មអីគឺថាឲ្យតែចាញ់ ភាគភាគច្រើនខ្ញុំនិយាយត្រង់ត្រង់វិញបង អញ្ចឹង និយាយត្រង់ត្រង់អត់សូវចេះលាក់ បាទ មានប៉ុន្មាននិយាយយ៉ាងអស់អញ្ចឹង បាទ ដល់ពេលយើងនិយាយអមធម្មតាមនុស្សយើងនិយាយត្រង់វិញគេគេអត់ចូលចិត្តយើងទេគេអត់ចូលចិត្តយើងទេ អូខេងាកមកអាជីពគុណខ្មែរនេះរិទ្ធីចូលហ្វឹកហាត់ក៏ដូចជាប្រឡូកនៅក្នុងតាំងពីពេលណាមកដែរ ខ្ញុំចូលវឹកហាត់ដូចជាបាច់បាច់វឹកហាត់ហ្មងហ៎បង បាទ ដូចជា2010 2011ហ៎ 2010 11ហើយណា បាទចូល មកគិតមកដល់បច្ចុប្បន្ន បើហ្វាច់ហាត់វាហាត់យូរហើយហាត់យូរតែវាបានវាយតិចបានវាយចូល2011 12បើបានវាយ បាទអញ្ចឹងមើលដល់ឥឡូវយើងថា14 15ឆ្នាំហើយ បាទ14 15ឆ្នាំ 15ឆ្នាំហើយនិយាយអំពីសមិទ្ធផលនៅក្នុងអាជីពយើងនេះបិទតែមកមហាជនគាត់មានការរិះគន់មានអីដែរប៉ុន្តែអារិះគន់ហ្នឹងក៏ល្បីដែរ បាទ បាទតែសមិទ្ធផលនៅក្នុងអាជីពនេះបានអីខ្លះហើយចុកថ្ងៃ ខ្ញុំបានមានដៃមានដូចជា5គ្រឿងពៀនមកនិយាយច្រើនណា មានច្រើន ពៀនច្រើនមានដៃប្រាក់អត់ដែលបាននិយាយរួមនិយាយរួមបានតែមានដៃមាស អូ មានដៃមាស5គ្រឿងហើយនឹងពៀន One Championship មួយហើយនឹងហ្វាយ5គ្រឿងការពាររបស់2គ្រឿងនិងហ្វា3 ល្បីទៀត បាទហើយនឹងពៀនហ្វេងហ្វេងច្រើនណាស់ហ្មង បាទ ហើយយើងមានផលិតផលមានផលផ្ទះផលមួយទៀតនេះផលកូន ហើហើប្រហែលផ្ទះទូអស់ប្រហែល10000 តែខ្ញុំធ្វើអស់ជាង100,000បង ជាង100,000 បាទ តិចមួយណា តិចមួយ អូបាទអូខេហើយចុះឡាន អត់មានទេបង អូឡងអត់មានអត់ជិះទេ ចៃឡានបងជិះបានបាទ អញ្ចឹងបាទជិះម៉ូតូអីចឹងទៅទៅប្រកួត ខ្ញុំខ្ញុំជិះតាមម៉ូតូទៅបាទព្រោះយើងអត់តមានសមត្ថភាពទិញឡានហ្នឹងដល់ថាយើងសុំពួនកូនរៀនផងអីហងអញ្ចឹងបងយើងយើងអាយើងរម្នាក់អញ្ចឹងប្រពន្ធគាត់អ្នកហ្វមយើងគាត់អ្នកទុកដាក់អញ្ចឹងបងបាទ និយាយដល់កូនឃើញថាឥឡូវហ្នឹងចាប់ផ្ដើមមានគេឈ្មោះបដាបដាហើយ បាទ រៀបរាប់បានទេថាឥឡូវហ្នឹងបន្ទាប់ពីចំនួនឪចាប់ផ្ដើមបណ្ដោះបណ្ដាលកូនមកទៀតហ៎ បាទ អញ្ចឹងបានប្រហែលអ្នកហើយកំពុងតែប្រកួតរបៀបអីណាខ្លះហើយក ូនខ្ញុំអាបងធុនសវណ្ណស្កាយវាយបាន30ដង អូ ចាញ់2ស្មើ1ឈ្នះ27បាទ បាទ គាត់ប្រកួតថ្មីថ្មីនេះដូចជាឈ្នះច្រើន បាទបាទ ឈ្នះច្រើន ហើយហើយមួយទៀតដូចជាឈ្មោះកូន មើ បាជេ លកូនទី2ឈ្មោះពិតគាត់ឈ្មោះអឺហែមីងឡុង ឡុង ហែមីងឡុងហែមីងព្រុនរបស់គាត់ឈ្មោះបងប្អូនគាត់ទាំងពីរហ្នឹងណា បាទបាទ បាទហៅក្រៅឈ្មោះតុនបាជេ តុនបាជេ អឺហៅក្រៅឈ្មោះអាឡែន អូ ឈ្មោះក្នុងក្នុងក្នុងការវាយឈ្មោះតុនបាជេ តុនបាជេ ដល់ស្អែកគាត់អឺ ធំ មានធំហើយគាត់ឈឺច្រើនគាត់ជំងឺគាត់អត់មានថ្នាំពេទ្យអាចព្យាបាលគាត់បានទេមានតែញ៉ាំកាទៀវឌុបហើយនឹងទឹកដោះគោជូរ2កំប៉ុង នោះ ជាហើយ ចំណែក បាទបាទព្រោះគាត់ជំងឺគាត់អត់មានអីទេក្រៅក្រៅពុលឡានពុលម៉ូតូពុលអីហ្នឹងជិះឆ្ងាយក៏អត់បានដែរ បាទហើយឡើងបានប៉ុន្មាន ហាត់ខ្លាំងក៏អត់បានដែរ ហាត់ខ្លាំងក៏បានដែរ អត់ទេគាត់វាយបាន2ប្រកួតដែរ ពីប្រកួត ហាត់8ឆ្នាំបាន2ប្រកួត គេថាកីឡាករលំដាប់អន្តរជាតិ បាទ OK អញ្ចឹងនៅក្នុងអាជីពនេះដឹងហើយថាតាំងពី2011មកដល់បច្ចុប្បន្នហើយគិតថាមកដល់បច្ចុប្បន្ននេះខ្លួនឯងហ្នឹងវាវាសមល្មមហើយជោគជ័យនៅក្នុងអាជីពនេះយើងចង់គិតតែប៉ុណ្្នឹងទេគឺមានអីបន្តទៅគោលបំណង និយាយរួមខ្ញុំមិនទាន់ថាអឺគ្រប់គ្រាន់ថាមនុស្សយើងវាមិនទាន់គ្រប់គ្រាន់ទាំងអស់បង អញ្ចឹង យើងចង់អឺដើរជាមួយកូនឲ្យថាគាត់ក្លាយជាកីឡាករម្នាក់ដែលអស់ពីយើងទៅមានគាត់មានអីចឹងបង បាទ ចង់ឲ្យគាត់អឺដើរតាមកន្លងយើងអញ្ចឹង បាទ ពីមុនមកមិនចង់គាត់វាយទេបងបើហ្វាច់ខ្ញុំចិត្តខ្ញុំចង់មកមិនចង់ឲ្យគាត់វាយទេ អត់ចង់ឲ្យ ចង់ឲ្យគាត់រៀនចង់ឲ្យរៀន បាទ ចង់ឲ្យរៀនច្រើនជាងវាយ អូបាទ បាទកូនខ្ញុំបងបើមិនជាហ្វាច់វាយវិញវាយបើហ្វាច់ខ្ញុំបណ្ដោយវាយវិញណាវាយក្បែរ60ហ្វុតបងដែរតែខ្ញុំអត់ឲ្យហ្វើវាយយូរទេ3ខែវាយម្ដង2ខែវាយម្ដងឬមកក៏1ខែវាយម្ដងឬមកក៏2ឆ្នាំវាយម្ដងបាទ ដោយសារគាត់កំពុងតែរៀន រៀនបាទបាទបាទ អត់លើការរៀនបានហើយ ថ្នាក់ទី11អឺថ្នាក់ទី9ដល់ថ្នាក់ទី11 អូថ្នាក់ទី9ណា ទី ធំហ៎ 9បាទសម្រាប់ខ្ញុំចង់ចូលចាប់ជីបដាលហ្មងណាទី1ខ្ញុំចង់ជិះយន្តហោះទី2ខ្ញុំបានចង់បានខ្សែក្រវ៉ាត់ទី3ខ្ញុំចង់បានមានអីមាសចង់អីចឹងណាដល់ពេលឥឡូវយើងបានអស់វាគាត់ថាឥឡូវមានតែអីមានថាវាយឲ្យបងប្អូនហូរប្របាយហើយនឹងចង់ឲ្យថាជាឪពុកម្នាក់ដែលល្អមើលថែកូនតែពេលហ្នឹងទេបាទ បាទ បាទបាទ បាទបានន័យថាហ្នឹងយើងយើងចាប់ដើមចូលដល់ហើយវាការប្រឡងហ្នឹងក៏វាជាង10ឆ្នាំក៏វាច្រើនដែរមិនតិចបានទេណា វាវាច្រើនដែរ បាទ បាទវាចូលជិត5 10ឆ្នាំដែរ 5 10ឆ្នាំហើយហើយ បាទ បើរាប់ពីចំនួនប្រកួតវិញ អឺមកអស់ហើយ រាប់មិនអស់ទេច្រើន យើងវាយបាន100ដងអញ្ចឹងចូលកាតម្លាក់មកវិញវាយបាន130ដងតម្លាក់150ដងតម្លាក់មកវិញ អញ្ចឹង អញ្ចឹងគិតដល់ឃើញហ៎គិតដល់ឃើញហ៎ទាំងវាយបកលទាំងវាយ MMA ទាំងវាយបុកកតោអូច្រើន និយាយនិយាយមែនតើបើជាចិត្តរបស់នុនធីហ្មងតើចង់ប្រកួតបែបបំបោះឆៅឬក៏ចង់ប្រកួតបែបធម្មតា បើការឆ្លាញ់ហ្មងហ្មង ហ្នឹងហើយ បើចង់ដាច់ឆ្លាញ់វាយមកឆៅវាដាច់ឆ្លាញ់ជាងគាត់តែវាឈឺខ្លួនជាង ចង់ហ្មង បាទ អូ ឈឺខ្លួនឈឺខ្លួនខ្លាំងជាងនិយាយរួមមកឆៅឈឺខ្លួនជាងកងធម្មតាជាងកងជាងរៀមទាំងអស់ បាទបាទ បាទបាទវាខ្ញុំវាយអំបោះឆៅមកប្រកួតស្មើនឹងវាយកងជំរាម3ប្រកួតទេនោះវាឈឺខ្លាំង ព្រោះចុះនៅពេលប្រកបប្រកួតហើយមានរបួសមានអីចឹងត្រូវការសម្រាកប្រហែលសប្តាហ៍បានបានត្រូវឡើងប្រកួតទៅ បើមានរបួសដូចថ្ងៃមុនខ្ញុំប្រហែល2សប្តាហ៍ ពីសប្តាហ៍បានឡើង ចុះ3សប្តាហ៍បានឡើងឡើងប្រកួតវិញបាទ អ្វីដែលនៅខាងក្នុងឆាកហ្នឹងគឺប្រិយមិត្តទស្សនិកជនបានស្គាល់ច្រើនហើយ បាទបាទ គាត់តែយើងចង់ដឹងថាអការរស់នៅក្នុងវិធីនៅសប្តាហ៍ថ្ងៃនៅខាងណាហើយមានជីវភាពមានលទ្ធភាពក្នុងការរស់នៅកម្រិតណាអញ្ចឹងណា អឺប្រកណោតខ្ញុំខ្ញុំនៅកើតប្រកណោតខ្ញុំខ្ញុំនៅភូមិព្រៃថោងឃុំព្រែកលួងស្រុកសាច់កណ្ដាលខេត្តកណ្ដាលតែឥឡូវគេកាត់ចូលសង្កាត់ព្រែកលួងក្រុងអរិយហ្វាត់ ក្រុងអរិយស័ព្ទ បាទអញ្ចឹងចូលក្រុងអរិយហ្វាត់កាលនៅខេត្តកណ្ដាលឡើយឯង កណ្ដាលនៅនៅខាង នៅខាងអរិយហ្វាត់តែឥឡូវខ្ញុំមកនៅផ្ទះខ្លួនឯងឥឡូវខាងនិយាយពីស្រុកកណ្ដាលទៅ បាទ បើស្រុកកណ្ដាលផ្ទះខ្ញុំបច្ចុប្បន្ននៅខាងក្នុង នៅចិត្តវិញនៅវិញ ចូលមកមកខាងក្នុងចូលទៅចង្អើ55 600ម៉ែត្រ អូអញ្ចឹងបានន័យថាយើងមានលំនៅមានអីមានហើយបាទ បាទបើដំបូងមកដីហ្នឹងខ្ញុំចង់បាក់ក្លឹបទេចង់បាក់ក្លឹបបណ្ដាលមួយដែលយើងឆ្លាញ់អីចឹងណាទី1ឆ្លាញ់បាក់ក្លឹបទី2ខ្ញុំគិតថាខ្ញុំអត់អាចនៅបន្ទប់4ម៉ែត្រ4ជ្រុងជាមួយកូនចៅទាំងអស់បានទេ បាទ អញ្ចឹងម៉ាក់ក្មេកគាត់មិនថាអីយើងទេបើយើងនៅមួយវងមួយគាត់គាត់អញ្ចឹងណា បាទបាទ ដល់ទៅពេលខ្ញុំគិតយូរយូរទៅខ្ញុំថាសំខាន់បំផុតយើងធ្វើជាមេបាដោយប្រិបរិហ្វាត់មួយក្បាលអញ្ចឹងយើងត្រូវតែមានទំនុកឲ្យកូននៅបានរឹងមាំ បាទ អញ្ចឹងក៏ខ្ញុំក៏ចាប់ដៃបំសំលុយម៉ែនោះជួយខ្លះម៉ាក់នោះជួយខ្លះ បាទ ដល់លុយយើងមានខ្លះយើងខ្ចីធនាគារខ្លះបើយើងមិនខ្ចីធនាគារយើងអត់បានហ្វាផងដែរទេដល់យើងវាយរាល់ថ្ងៃទៅហ្វងខ្លះអីខ្លះទុកខ្លះបំសំពីយើងចាស់ទៅខ្លះ បាទ ក៏ខ្ញុំខ្ញុំធ្វើបានផ្ទះធ្វើប៉ុណ្ណឹងមិនអត់ចិត្តទេមិនដឹងនៅមិនស្ងប់ទេក៏ហ្វុំអឺណាលុយយើងហ្វាំទៅថាទុកតិចៗអញ្ចឹងណាអត់អត់ចិត្តទេធ្វើឡើងមួយជាន់ទៀតថែម5បន្ទប់ទៀតធ្វើឲ្យអ្នករោងចក្រជួល បាទ ធ្វើបន្ទប់ជួលលក់អីហ្នឹងក៏បានអ្នករោងចក្រជួលយកអីទៅទៅក៏ មានកន្លែងរោងចក្របានជួលបន្ទប់ជួល បាទបាទបាទតែខ្ញុំនៅជប់ចិត្តរោងចក្រដែរបាទបាទក៏អញ្ចឹងណាក៏យើងមើលពីឆ្វេងមើលអានគាត់តែយើងនៅតំបន់គេហៅទីប្រជុំជនដែរអញ្ចឹងរោងចក្ររោងអីក៏ធ្វើថែម5បន្ទប់ទៅបាទហើយក៏ ចំណូលអកម្មទៀតអញ្ចឹងហងៃ បាទ មានចំណូលអកម្មមកទៀតណា បាទមានចំណូលមានចំណូលពីផ្ទះដែរបាទបាទបាទបើយើងគិតទៅថាពេលដែលយើងចាស់ទៅវាស្រួលបងយើងស្រួលទុកធ្វើបន់ធ្វើទៀនអីចឹងបងពេលយើងចាស់ទៅក៏បានថាអឺចំណូលពីផ្ទះមកធ្វើបន់ខ្លះទុកហូបចុកខ្លះពេលដែលយើងចាស់ទៅទោះយើងមិនមានប្រាក់ទោះយើងធ្វើមិនអីមិនក៏ខ្ញុំមានក៏មានប្រាក់ខែទាហានមានប្រាក់អីក៏មានផ្ទះមានអីទៅក៏ ក្របខ័ណ្ឌរងថ្ងៃក៏មានក្របខ័ណ្ឌមួយដែរ បាទបាទបាទ ពិតហើយទាំងអស់នេះហើយគឺកើតឡើងចេញមកពី កីឡា កីឡា បាទ គុណខ្មែរ បើខ្ញុំអត់មានកីឡាទេខ្ញុំស្មាននេះខ្ញុំអត់ដឹងពងធ្វើអីទេអាចនឹងមើលគោអាចនឹងជ្រុតស្មៅគោឯង ចុះមុនឥឡូវអញ្ចឹងសួរនិយាយអញ្ចឹងចង់សួរមុននឹងប្រឡូកចូលនៅក្នុងវិស័យគុណខ្មែរនេះពីមុនធ្លាប់ធ្វើអីខ្លះ ពីមុនមកខ្ញុំជាកូនអ្នកកសិករមើលគោមើលអីហ្នឹងតែប៉ុណ្ណាបាទមើលគោជ្រុតស្មៅគោមើលហ្វេសមើលអីហ្នឹងទៅ មើលហ្វេសទៀត សេះហ្វេសជីប៉ុណ្ណឹងជីអីហ្នឹងបាទ អញ្ចឹងហើយចុះកត្តាអីដែលធ្វើឲ្យទូនាទីកលេចងាកមកខាងវិស័យគុណខ្មែរនេះវិញ ឃើញគេចូលទទួល អញ្ចឹង បាទចង់ចូលទទួលចំណងហ្នឹងទទួលហ្វខ្មៅមានអីឃើញគេមានទទួលហ្វឲ្យខ្លួនចង់មើលនិយាយរួមម្យ៉ាងគឺចង់ចូលទទួលហ្មង បើចូលទទួលយើងហេតុអីបានចូលក្នុងវិស័យគឺសាច់នេះយើងមិនរកមធ្យោបាយផ្សេងជាតារាសម្ដែងជាអីវិញ ពេលនោះក៏គេឲ្យខ្ញុំចូលទទួលដែរតែទទួលពលលេខ11 បាទ គេឲ្យខ្ញុំធ្វើហ្វ្លេងសัตว์ហ្វ្លេងមន់ហ្វ្លេងអាឡុកហ្វ្លេងឆ្កែ ចេះធ្វើសម្លេងហ្នឹងទៀត បាទហ្វ្លេងលេងទៅដល់ពេលដែលខ្ញុំកាន់ខ្ញុំនៅស្ទើស្ទើបង បាទ ដល់ពេលខ្ញុំរឿងធំតិចខ្ញុំបាយហ្វ្លេងធ្វើឲ្យបានអត់ទេដល់ពេលពេលនោះយើងចូលយើងធ្វើយើងធ្វើបានគេហៅមកតែខ្ញុំអត់ឲ្យគេថតដល់ហ្វាយយើងអៀនកាលនឹងក្មេងយើងអៀន បាទបាទ យើងអៀនអត់ឲ្យគេថត តែចេះចេះអា ចេះ ហ្នឹងមិនធ្វើមិនបានចេះរឿងអស់ហ្នឹង យើ ឥឡូវសុំចែកម្លែងតិចសុំសុំ ធ្វើធ្វើម្លែងគេម្លែង បាទឥឡូវលេងអីដែលអាចធ្វើបាន បើម្លែងឥឡូវរងថ្ងៃវាម្លែងធំមានលេងឆ្កែទេបង អញ្ចឹង បាទ មើលឥឡូវសាកបន្តិចមើលស៊ូ មេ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 ខ្ញុំធ្លាប់ខំគេបងធ្លាប់ខំគេលេងហើយហើយហើយខំលេងអញ្ចឹង ខំអាហ្នឹង ខំដល់គេកំពុងឈរឈរអញ្ចឹងហ៎អញ្ចឹងណាខំលេងអញ្ចឹងបាទ ខំហើយ បាទខំហើយ ឆ្កែច្បាស់ហ្មង ដល់ហ្វាយើងបែកប្រឡែងទៅមានប្រឡែងមន់លេទៅគាត់យើងវាធ្វើវាមិនបានដូចកាន់តែក្មេងទេ ចុះមន់ឥឡូវសាកមន់នេះ ធ្វើមិនចេញអៀនអៀនទេ លេងអីទៀតដែលអាចធ្វើបាន បាទ កាលពីមុនធ្វើ កាលពីមុនប្រឡែងលោកប្រឡែងចាប់ប្រពេចប្រឡែងអីហ្នឹងប្រឡែងដូចជាធ្វើបានដូចជា5 1ប្រឡែងវិញហ្នឹងដល់ពេលធំឡើងបែកក៏ខានយើងធ្វើយូរយើងរៀងអៀនខ្មាស់ឱកាសនៅក្មេងយើងចេះធ្វើ អត់សូវហាត់ធ្វើ កាលនៅក្មេងដើរទៅមើលគោមកចេះល្ងាវចេះព្រុសចេះអីចេះអាលោកបោអាលោកអីហ្នឹងអញ្ចឹងដល់ពេលទៅធ្វើធ្វើទៅវាចេះដល់ពេលធំឡើងយើងរៀងអៀនតិចហើយយើងពងពេញកន្លោះរៀងអៀនតិចរៀងអៀនតិចយើងខានទៅដល់ថ្ងៃ បាទអរគុណទូនាទីបាទ បាទអរគុណ ចែកម្លែកនៅក្នុងកម្មវិធីរបស់យើងនេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែរដែលការសម្ដែងសម្ដាលជាមួយនឹងទូនាទីអាចថាយើងបញ្ចប់តែប៉ុណ្ណេះទៅហើយក៏យើងគិតថាមានអីជជែកគ្នាក្រោយទៀតបើសិនជាទូនាទីចង់ចែកម្លែក មានអីប្លែកៗទៀតចាំមើលខ្ញុំហៅមកទៀត ហ្នឹងហើយអរគុណហើយភ្ជាប់ជាមួយនោះក៏យើងមានថវិកាជូនដល់ទូនាទីចំនួន50000រៀលដែរ បាទ សូមថ្លែងអំណរគុណដល់ក្រុមហ៊ុនហើយដែលជួយគ្រប់គ្រងអញ្ចឹងសូមភ្ជាប់ជាមួយនឹងក្នុងវីដេអូនេះដែរ បាទ បាទ អរគុណបង បាទថវិកាមែនតើបើបាត់បើបាត់អាចទេមករកបាន បាទបាទអរគុណ អរគុណដែលសូមជម្រាបលាបាទ ពលិកម្ម គុណខ្មែរឧបត្ថម្ភផ្ដាច់មុខដោយ ផលិតផលបំពន់សុខភាព V Hope ជួយដោះស្រាយបញ្ហាសន្លាក់សរសៃនិងអាស៊ីតយ៉ាងមានប្រសិទ្ធភាព V Herb ជួយដោះស្រាយបញ្ហាលើសសម្ពាធឈាមលើសជាតិស្ករការពារជំងឺទឹកនោមផ្អែមនិងបញ្ហាតម្រង់នោមសហការផលិតដោយ Apex Media អ្នកឯកទេសថតរូបនិងថតវីដេអូ Apex Media ច្នៃប្រឌិតគ្មានដែនកំណត់។